ធ្វើអីទៀតដែរលោកគ្រូលពឹសហ่ะ នេះបំបែកទៅសក់នេះ បំបែកដាំអញ្ចឹងអត់អន់ទេ ដាក់វាដោយដីមកអានេះវាអត់ដុះទៅសក់ដាំវាបងប្អូនចេះដាំទៅសក់អត់ស្រួលទេបងប្អូនមុនដំបូងយើងយកគ្រាប់វាទៅត្រាំទឹកត្រាំទឹកមួយយប់អីទៅបងប្អូនស្រង់មកហ្នឹងហើយស្រង់ហើយផ្អាប់វាមួយយប់ទៀតឃើញប្លុកតិចតិចបងប្អូនដាក់ចេះមកដាំនេះដាក់ឲ្យវាជ្រៅជ្រៅដល់នេះយើងលុបវា ដោះបានប្រវែងនេះយើងលុបវាម្ដងតិចម្ដងតិចពេលយើងលុបយើងដាក់ជីវាហ្នឹងហើយពេលណាយើងលុបគល់វាទៅបងប្អូនដាក់ជីវាកាមអត់ប្រេះខេះកាមលិមុគោអីលាយទៅបងប្អូនរាងកាមចេះដាក់ទៅវាល្អហើយវាអត់សូវមានមេរោគទេហ្នឹងហើយនេះបានទៅសក់យើងគោះអានេះដាក់ទៀត អូនេះអាខាងនេះហ្នឹងឡើងក្តាប់បាត់ហើយនេះ ហ្នឹងហើយអាហ្នឹងដាំមុន អ អាហ្នឹងដាំមុនអានេះគេហៅដំណាំយើងដាំវិលជុំមកថារងនោះដល់យើងអស់អានោះអានេះដល់ទៀតហើយ ក្តាប់មកថ្នាំងមួយណោះ អញ្ចឹងយើងដាំបន្លែបងប្អូនដាំមកវាវិលជុំ អាហ្នឹងវាដុះច្រើនយើងបំបែកវាទៅ បំបែកទឹកណាវាអត់ដុះយើងយកទៅជួសហ្នឹងហើយនេះហ៎អត់ទេ ខែភ្លៀងចេះមិនសូវអន់ទេ ពូនគល់វាម្ដងតិចម្ដងតិចហើយតើនេះដាក់ដាក់ពូនម្សាហើយវាវាប្រឡូកប្រវែងនេះឥឡូវបានប៉ុណ្ណេះយើងពូនម្សាទៀតយើងដាក់ជីវាគល់វាម្ដងតិចម្ដងតិចហ្នឹងហើយយើងប្រើជីខេះកាមចេះវាអត់សូវមានមេរោគទេបងប្អូនហ្នឹងហើយ ចាំដុត ណាអានោះចាប់តាមក្តាប់ល្អឃើញទេ ឡើងនេះឡើងត្រឹងស្អាតហ្មង ហ្នឹង វាឡើង ហើយយើងអឺ តោង វាដោយខែណាទៅដាំទៅដូចល្អទៅហ្នឹងហើយបើយើងអត់យើងអត់ប្រើថ្នាំពុលយ៉ាងអីវាមិនសូវល្អខ្លាំងណាស់ចេះចេះយើងក្តាច់វាចេញទៅក្នុងទុកវាខ្លាំងច្រើនពេកវាអន់ដើមអីឃើញទេនេះបេះតាំងពីនេះទៅផ្កាតាំងពីនេះក្តាច់វាចេញខ្លះមកទុកវាទេនេះ បានហើយចាំយកត្រីមកកាត់ អាណាក្រោមក្រោមវាអត់សូវនេះទេអញ្ចឹងបងប្អូនចេះដាំនៅនេះដាក់ជីចេះ